ការតាំងចិត្តការព្យាយាមការមានមិត្តល្អជួយឲ្យអ្នកបានប្រសើរឡើងពេលបុណ្យឲ្យផលអ្នកជួបរឿងល្អដែលគេតែងហៅថារាសីឡើងពេលបាបឲ្យផលអ្នកជួបរឿងមិនល្អដែលគេតែងហៅថារាសីដាក់ចង់បានរាសីខ្ពស់រៀនធ្វើចិត្តឲ្យជ្រះថ្លាកាយវាចាឲ្យបានល្អបើខ្សោយបុណ្យចាស់កុំភ្លេចខំសាងបុណ្យថ្មីពេលខ្លះបញ្ហាតូចតាចទេតែការភ័យខ្លាចការគិតច្រើនការស្រមើស្រមៃច្រើនធ្វើឲ្យអ្នកស្លន់ស្លោខ្លាំងប្រឈមមុខដោះស្រាយទៅលទ្ធផលយ៉ាងណាក៏ទទួលយ៉ាងនឹងទៅកុំគិតច្រើនពេកអីមួម៉ៅច្រើនសេរីរត់ចេញជ្រះថ្លាវិញសេរីរត់ចូលសេរីជាទឹកមួម៉ៅជាប្រេងទាំងពីរនេះមិននៅជាមួយគ្នាទេឆ្នាំប្រហែលជាមិនឆុងនឹងអ្នកទេព្រោះវាជាអភិកតធម៌វានៅកណ្ដាលមិនល្អមិនអាក្រក់ឡើយតែចិត្តដែលមិនស្រស់ចិត្តមួម៉ៅធ្វើឲ្យអ្នកគិតថាឆ្នាំនេះមិនល្អឆ្នាំខ្លះបាបឲ្យផលឆ្នាំខ្លះបុណ្យឲ្យផលឡើងចុះតាមកម្លាំងកម្មធម្មជាតិផ្ដល់ឲ្យមនុស្សលោកមិនដូចគ្នាទេតែការសាងសេចក្តីសុខផ្លូវចិត្តអ្នកត្រូវទទួលខុសត្រូវដោយខ្លួនឯងការស្វែងយល់ពីហេតុផលនៃធម្មជាតិជួយអ្នកឲ្យបានស្រាលពីសេចក្តីទុក្ខរលកទឹកឡើងចុះតាមដំណើរនៃធម្មជាតិរឿងល្អរឿងអាក្រក់ចេញចូលតាមកម្លាំងកម្មអ្វីមិនទៀងទេកើតហើយរលត់ទៅវិញកុំចាប់ប្រកាន់មាត់ពេកអីព្រមឲ្យវារលត់ទៅចុះសេចក្តីស្លាប់គ្មានអ្នកណាត្រូវការតែក៏គ្មានអ្នកណាជារួចដែរទ្រព្យសម្បត្តិជាទីពឹងពំនាក់នៅពេលបច្ចុប្បន្នបុណ្យកុសលជាទីពឹងពំនាក់ក្នុងដំណើរសង្សារវដ្តក៏មានសេចក្តីប្រមាទក្នុងការសាងបុណ្យឡើយទ្រព្យបន្តិចបន្តួចមិនអាចយកទៅតាមខ្លួនអ្នកស្លាប់បានឡើយខំប្រឹងរកទ្រព្យដើម្បីចិញ្ចឹមជីវិតតែក៏កុំភ្លេចសាងសន្សំបុណ្យគ្រាន់បានជាទីពឹងពំនាក់នៅក្នុងលោកខាងមុខអ្នកមិនអាចគ្រប់គ្រងការគិតរបស់អ្នកដទៃបានទេអ្នកហួងហែងកាន់តែខ្លាំងអ្នកកើតទុក្ខក៏កាន់តែខ្លាំងដែរអ្នកខ្លះពូកែថាតែខ្ជិលធ្វើអ្នកខ្លះធ្វើតែមិនពូកែថាអ្នកខ្លះធ្វើផងនិយាយផងចំណែកអ្នកខ្លះទៀតមិនខ្វល់ថាក៏មិនថាធ្វើក៏មិនធ្វើពាក្យថាកាត់ចិត្តស្រួលថាតែពិបាកធ្វើសតិប្រាប់ចិត្តឲ្យចាកចេញពីរឿងចាស់មកគិតរឿងថ្មីបញ្ញាពន្យល់ឲ្យព្រមទទួលស្គាល់ការពិតធម៌ពីរគឺសតិការរលឹកដឹងសម្បជញ្ញៈបានដល់បញ្ញា
ជាធម៌មានឧបការៈច្រើនសម្រាប់ជីវិតរស់នៅជំងឺផ្លូវចិត្តធ្វើឲ្យអ្នកល្វើយអស់កម្លាំងលែងឃ្លានបាយលែងឃ្លានទឹកខំប្រឹងងើបឡើងខំញ៉ាំខំដើរទៅមុខជំនះភាពទន់ជ្រាយនៃរាងកាយពង្រឹងកម្លាំងចិត្តអ្នកនឹងអាចយកឈ្នះវាបានកាលនៅក្មេងមិនចេះគិតតែសប្បាយច្រើនពេលធំឡើងគិតច្រើនបែរជាសប្បាយតិចគិតច្រើនចុះតែគិតឲ្យត្រូវគិតឲ្យល្អគិតប្រកបដោយបញ្ញាការគិតនោះនាំមកនូវសេចក្តីសុខវិញពិបាកចិត្តច្រើនមុខមិនស្រស់សុខភាពមិនល្អអាយុមិនវែងរៀនទម្លាក់ភាពសៅហ្មងទាំងឡាយរៀនរីករាយនឹងអ្វីដែលអ្នកមានរៀនមានមេត្តារៀនចែករំលែកសេចក្តីស្រឡាញ់ជីវិតអ្នកខ្លះមិនសមប្រកបអភ័ព្វជាងគេតែកុំតូចចិត្តពេកអីផលកម្មចាស់អ្នកមិនអាចរត់គេចចេញពីវាបានទេតែអ្នកត្រូវខិតខំសាងបុណ្យថ្មីដើម្បីទទួលបានផលថ្មីទៅថ្ងៃមុខមិនចាំបាច់បង្ហាញភាពរីករាយคล้ายคล้ายទេតែចាំបាច់ត្រូវសាងភាពរីករាយពិតប្រាកដនៅក្នុងចិត្តអ្នកវិញកំហឹងដុតបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នករៀនកាត់បន្ថយកំហឹងរៀនចម្រើនមេត្តារឿយចាប់ផ្ដើមពីខ្លួនអ្នកទៅសូមឲ្យខ្ញុំបានសុខកុំឲ្យមានទុក្ខសូមឲ្យសពសត្វទាំងអស់បានសុខកុំឲ្យមានទុក្ខមនុស្សចាស់មានវ័យច្រើនជាងអ្នកគាត់មានបទពិសោធន៍ជីវិតច្រើនយ៉ាងហោចណាស់គាត់មានអាយុច្រើនជាងអ្នកគោរពឲ្យតម្លៃទំនុកបម្រុងនិងស្ដាប់យោបល់របស់គាត់ការភ័យខ្លាចជ្រុលបានកាត់បន្ថយសមត្ថភាពបំពេញការងារអ្នកតែបើក្លាហានកុំក្លាហានជ្រុលរហូតហ៊ានលោតជ្រោះមិនគិតមុខគិតក្រោយឡើយអ្នកខ្លះមករកគេធ្វើឲ្យគេភ័យខ្លាចព្រោះទង្វើមិនល្អរបស់ខ្លួនបើធ្លាប់ខុសគួរចេះកែកម្មថ្មីសាងអនាគតថ្មីតែអ្នកត្រូវធ្វើដោយខ្លួនឯងកុំតូចចិត្តយូរពេកអីរឿងដែលបានកើតឡើងវាបានកើតឡើងរួចទៅហើយអ្នកមិនអាចកែប្រែវាបានទេងើបមុខឡើងឈានដើរទៅមុខកុំចុះចាញ់អ្នកនឹងអាចឃើញពន្លឺថ្មីមិនខានអ្នកមិនអាចផ្ដេកផ្ដួលលើអ្នកដទៃទាំងស្រុងបានទេគេមិនមករស់នៅក្នុងជីវិតអ្នកឡើយអ្នកត្រូវរៀនឈររៀនសម្រេចចិត្តរៀនទទួលខុសត្រូវលើជោគវាសនាជីវិតអ្នកដោយខ្លួនឯងរូបកាយអ្នកមិនបានប្រេះស្រាំដោយសារផ្ទៃកញ្ចក់បែកទេកុំបណ្ដោយឲ្យពាក្យសម្ដីឬការវាយតម្លៃអ្នកដទៃបំបាក់ផ្លូវចិត្តអ្នកឡើយពិបាកចិត្តនាំឲ្យស្គមក៏មាន
ពិបាកចិត្តនាំឲ្យធាត់ក៏មានអ្នកខ្លះពិបាកចិត្តពេកហូបអីមិនកើតអ្នកខ្លះគិតអីមិនចេញគិតតែពីឃ្លានសម្រាប់កាយសម្រាប់ចិត្តខ្លះកុំតានតឹងពេកអីរាសីឡើងចំពោះអ្នកមានបុណ្យចាស់និងបុណ្យថ្មីចិត្តល្អចិត្តជ្រះថ្លានាំឲ្យរាសីឡើងចិត្តស្មុគស្មាញចិត្តមួម៉ៅនាំឲ្យរាសីដាក់បើខ្វះបុណ្យចាស់ត្រូវខំសាងបុណ្យថ្មីរុយរួមលិមួកចំណែកឃ្មុំក្រេបលំអងផ្កាអ្នកតាមដានរឿងអត្ថប្រយោជន៍ប្រៀបដូចជារុយតាមរោមតែសម្រាមចំណែកឯអ្នកចំណាយពេលបង្កើនចំណេះដឹងប្រៀបដូចជាឃ្មុំតាមក្រេបលំអងផ្កាបើរក្សាសម្រស់ខាងក្រៅកុំភ្លេចរក្សាសម្រស់ចិត្តគំនិតខាងក្នុងផងបើកាយស្អាតតែចិត្តគំនិតស្មោកគ្រោកឈ្មោះថាជាមនុស្សស្មោកគ្រោកព្យាយាមសាងបុណ្យនាំមកនៅសេចក្តីសុខនិងសំណាងល្អសំណាងមកពីពាក្យថាសាងល្អនាំឲ្យមានសំណាងល្អសាងអាក្រក់នាំឲ្យមានសំណាងអាក្រក់សិរីសួស្តីជោគជ័យចាប់ផ្ដើមពីការចេះសម្អាតកន្លែងដេកឲ្យបានស្អាតបរិស្ថានរស់នៅមានឥទ្ធិពលខ្លាំងលើសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តការនិយាយស្ដីលេងសើចខ្លះអាចធ្វើឲ្យអ្នកដទៃឈឺចាប់មែនទែនសូមប្រើមាត់អ្នកដោយប្រុងប្រយ័ត្នកាយនិងចិត្តមានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធកាយសប្បាយចិត្តក៏រីករាយបើចិត្តមួម៉ៅច្រើនកាយក៏ទ្រុឌទ្រោមរក្សាកាយរក្សាចិត្តសន្សំបុណ្យចម្រើនកុសលការពារចិត្តអ្នកឲ្យស្ថិតនៅក្នុងផ្លូវត្រូវទើបមិនសូវមានទុក្ខបោសសម្អាតភាពសៅមងទាំងឡាយចេញពីចិត្តអ្នកដោយកម្លាំងនៃសតិនិងបញ្ញាសតិកំណត់ដឹងថារឿងបានកន្លងផុតទៅហើយបញ្ញាកាត់សេចក្តីថាអ្នកមិនអាចកែប្រែវាបានឡើយធ្វើការជាថ្មីចាប់ផ្ដើមជាថ្មីម្ដងទៀតស្អាតកាយតែចិត្តអាក្រក់ឈ្មោះថាជាមនុស្សអាក្រក់ចិត្តល្អតែកាយមិនសូវស្អាតក៏ឈ្មោះថាជាមនុស្សស្អាតដែរគឺស្អាតដោយសារគ្មានគំនិតស្មោកគ្រោកការចាប់ផ្ដើមដំបូងមិនអាចបានល្អឥតខ្ចោះឡើយសំខាន់ត្រូវរក្សាជំហរឲ្យបានរឹងមាំកុំបាក់ទឹកចិត្តកុំប្រញាប់បោះបង់កែតម្រូវបន្តិចម្ដងរហូតដល់អ្នករកឃើញសមត្ថភាពពិសេសរបស់ខ្លួនអ្នករឿងចាស់បានបញ្ចប់ទៅហើយយ៉ាងហោចណាស់អ្នកនៅមានជីវិតដើម្បីចាប់ផ្ដើមសារជាថ្មីគ្មានអ្វីត្រូវខ្មាស់អៀនឡើយជីវិតអ្នកជាជីវិតអ្នកគេមិនមករស់នៅក្នុងជីវិតអ្នកជំនួសអ្នកឡើយគិតច្រើនចុះតែកុំគិតជ្រុលរៀនទទួលស្គាល់ការពិតរៀនដាក់ចុះរៀនដើរទៅមុខ
អ្នកនឹងឃើញពន្លឺថ្មីគ្រប់គ្នាសុទ្ធតែធ្លាប់ជាសាច់ញាតិនឹងគ្នាក្នុងដំណើរកើតស្លាប់នៃសង្សារវដ្តមេត្តាប្រែថាសេចក្តីស្រឡាញ់ជាអបមញ្ញធម៌ដែលមានន័យថាសេចក្តីស្រឡាញ់មិនមានព្រំដែនព្រោះអ្នកណាក៏ធ្លាប់ជាញាតិរបស់យើងដែរលទ្ធផលខ្លះមិនបានដោយការរំពឹងទុកទេខ្វះបុណ្យខ្វះបញ្ញាលទ្ធផលមិនបានដោយប្រាថ្នាឡើយព្យាយាមបន្ថែមខំសាងបុណ្យបន្ថែមកុំតូចចិត្តយូរពេកអីចុងក្រោយអ្នកត្រូវលះសម្បកកាយនេះទៅអ្នកមិនអាចយកអ្វីបន្តិចបន្តួចទៅតាមខ្លួនបានទេចូលខិតខំសន្សំសេចក្តីល្អគុណធម៌គ្រាន់បានជាស្បៀងសម្រាប់ប្រើប្រាស់តាមផ្លូវទៅជាតិកំណើតបន្ទាប់ការប្រកាន់ការបៀតបៀនគ្នាធ្វើឲ្យចំណងកម្មពៀវែងឆ្ងាយកំហឹងបោកអ្នកឲ្យធ្វើអំពើអាក្រក់ចុងក្រោយអ្នកត្រូវទទួលទុកតែម្នាក់ឯងទ្រព្យគេបុណ្យគេការខិតខំរបស់គេកុំច្រណែនគេអីច្រណែនជាភ្លើងដុតចិត្តអ្នកឲ្យក្តៅក្រហាយរៀនយល់ពីហេតុផលរៀនទាញចិត្តឲ្យផុតពីចិត្តអ៊ីសារៀនត្រេកអរនឹងសេចក្តីសុខរបស់អ្នកដទៃសង្ខារទាំងឡាយមិនទៀងតែងប្រែប្រួលមិនថិតថេរមិនស្ដាប់បង្គាប់ជាអនត្តាមិនមែនជាខ្លួនអ្នកជាដំណើរនៃធម្មជាតិរៀនលះការប្រកាន់រៀនព្រមតាមហេតុផលគួរប្រញាប់ប្រញាល់សាងបុណ្យកុំប្រមាទកុំចាំពេលនេះពេលនោះអីព្រោះជីវិតមិនទៀងមិនដឹងថាអ្នកត្រូវចាក់ចេញពីលោកនេះនៅថ្ងៃណាឡើយបុណ្យជាទីពឹងរបស់អ្នកទៅក្នុងបរលោកនាយកុំចងពៀននឹងគ្នាអីព្រោះកំហឹងធ្វើឲ្យអ្នកដេកមិនសុខពេលបច្ចុប្បន្នផងស្លាប់ទៅត្រូវរងទុក្ខវែងឆ្ងាយផងហើយទៅណាមកណាសម្បូរសត្រូវបើអ្នកឧស្សាហ៍រំលឹករំលើកអតីតកាលស្រមោលអតីតកាលនឹងតាមលងអ្នករហូតអ្នកមិនអាចកែប្រែអតីតកាលបានទេចូលប្រើវាជាមូលដ្ឋាននៃការសម្រេចចិត្តឲ្យបានត្រឹមត្រូវនៅថ្ងៃអនាគតបើឆាប់ពន្លត់ភ្លើងមិនរាលដាលខ្លាំងទេបើឆាប់ផ្សះផ្សាជម្លោះក៏មិនរីកធំដែរចង់ឈ្នះចង់ចាញ់គ្នាចុងក្រោយអន្តរាយទាំងអស់គ្នាសង្សារវដ្តវែងឆ្ងាយកំណើតវិលវល់ចូលខិតខំសាងសេចក្តីល្អសម្រាប់ខ្លួនគ្រាន់បានជាស្បៀងកុំឲ្យកំសត់កំព្រាជីវិតមិនទៀង
អាចផ្លាស់ប្ដូរក្នុងមួយប្រព្រឹត្តភ្នែកក៏មានសេច